វាយគេញហ៎បង បាទបងបាទ នឹករួចណាស់បង រួចហើយបងរួចហើយ រួចរួចណាស់ឡាថ្វាញ់ទេរួចអត់មានអារម្មណ៍យ៉ាងម៉េចយើងមកខាងបាត់បងគ្នាបង សប្បាយហ៎ ធម្មតាទេបងអើយយើងមកទឹកដីខាងគេយើងអត់ស្គាល់ក៏ស្គាល់ភូមិសាស្ត្រ អឺដែរ ធ្វើអីតែតែស្គងតិចហើយបងអើយ បងវិសាល KH យ៉ាងម៉េចដែរចង់រួចអត់ទេ ចិត្តរួចហើយបង ចិត្តរួចអាយូលលវិនធីមពីរនាក់បងចន្ទានិងវិសាល KH បងប្អូនដែរអលវិនហើយធីមនេះដែលបងវិសាល KH និងបងចន្ទានិងខ្ញុំគឺរឹងចំណែកបងឯ គេមានតង់អស់ហើយបងអើយ ណែចំណែកអង្គធីហើយនឹងណែសមត្ថភៈគឺមានតង់ដែរប៉ុន្តែត្រៀមវ័យចេញជារឹងធម្មតាសិនអញ្ចឹងណាក៏នេះមើលសមត្ថភៈដេករឹងអាមានខ្ទមដេកធ្វើលយហើយវាយគេញហ៎បង បាទបងបាទ នឹកបងឯងឡើយបាទគេញបាទបាទបាទអរគុណច្រើនបងយោអានេះគឺបងមេធីមសកាចាស់អញ្ចឹងណាតង់គាត់គឺកាន់ទឹកបានអញ្ចឹងណាហើយក៏គាត់បានច្រឹតបកគោលបងប្អូនច្រឹតបកគោលយ៉ាងស្អាតអត់មានខ្យល់បក់បានទេនេះបកគោលរបស់គាត់គាត់តាំងបែបដល់ពេលខ្យល់កត្រាក់ទាញអីគឺអត់ទៅទេកម្លាំងគាត់នៅខាងក្នុង50 60គីឡូទៀតគឺអេមសេមវៃឈ្នះពេជ្រសម្បត្តិបានបាទ បាទនេះក៏បងវិវត្តធម្មជាតិបងយ៉ាងម៉េចដែរអត់មានភ្លៀងទេខាងយើងណាបងអូយយវិថាតង់គាត់គឺអេមសេមហ៎អេមស្នេហ៍ប៉ុន្តែខ្យល់បបឌឺអត់បានជួដេកហោះដែរទៅកាគឺតង់គាត់កាន់ទឹកបានអញ្ចឹងណានេះគឺគាត់កំពុងបាញ់ PUBG អស់ គាត់កំពុងតែរវល់កិច្ចការអញ្ចឹងណាក៏បានចប់ហើយហើយបង អ្នកគ្នា បងជាគាត់ចាប់ផ្ដើមចូលកលែងត្រនំយ៉ាងស្អាតហើយ ចូលទៅនំមុនគេបើគេកលាស្រួលចូលមុនគេយ៉ា អឺចូលមុនគេហ่ะអី បាទ អីគាត់ដោះអាវក៏ឃើញប្រេះប្រេះក៏ស្អាតដែរបង បាទបាទបាទ នេះនិយាយពីថាអូទំនំគាត់តិចលហឹមរយអានេះគឺអត់លិចទេបង បាទលេចបងលេច អលិចដែរប៉ុន្តែវាអត់ បាទខ្ញុំតាមស្រួលតាមមួយបងឯង អាយូអានេះគឺយើងបោះតង់ខាងអរគុណច្រើនបង បាទបាទបាទ អានេះគឺយើងបោះតង់ខាងបាត់ដំបងអញ្ចឹងណាខាងស្រុកកណើតបងវិវត្តធម្មជាតិនេះ បង ហើយស្រុកកណើតខាងបងនេះបងជាមីស្ទ័រជាដែរប៉ុន្តែគាត់នៅម្នាក់មួយស្រុកអញ្ចឹងណា បាទបាទបាទ ប៉ុន្តែបងវិវត្តធម្មជាតិនេះដេញគាត់មាននិស័យអីបានគាត់មកដល់កន្លែងមកចាប់កណើតកន្លែងក្រុងបណ្ដោយនេះ បាទតើឲ្យយើងទៅប្លុកស្រុកស្រែមួយទៀតដែរហើយ មីធីមសកាចាស់គឺគាត់អ្នកបាត់ដំបងដែរប៉ុន្តែគាត់នៅអ្នកមួយស្រុកមួយភូមិអញ្ចឹងណាមើលក៏ដល់ពេលគាត់អ្នកនៅមួយស្រុកគាត់អ្នកស្រុកជនបទស្រុកស្រែដូចយើងទៅគាត់បោះតង់ឆ្កាយតែមានដើមឈើភាសា KH នេះដេញស្ដីទេរយេរញ៉ៃមិនទាន់រួចទៅគេទេគាត់រឹងតែមួយទេ បាទ ជ្រុះបាត់ងាកនេះជ្រុះបាត់អត់នេះជ្រុះបាត់នោះរកហើយណែឃើញ បងឯងទិញបងឯងទិញឲ្យលុយគេដល់ ឲ្យលុយគេហើយហើយ ម៉ានឥឡូវសួរម៉ានម៉ឺនរឹងនេះ ដូចជា20000ជាងហើយ យីទិញបានថកយើងខ្ញុំអគេកខ្ញុំជួយយៈខ្ញុំបានតែជាងកាត់សក់ក ទេអាទី1គឺកអាទី2គឺមករបស់អន ហើយបងសុដានេះដេញថាអ្នកបាត់ដំបងទាំងអស់និយាយទៅប៉ុន្តែម្នាក់មកភូមិ ខ្ញុំបាត់ដំបងនេះបងបងប្អូនក៏ប៉ុន្តែយើងម្នាក់មកភូមិទៅទៅថ្ងៃនេះយើងមកឃុំគេយើងអត់ដឹងថា ហើយ របៀបដេកមិនទេឥឡូវខ្ញុំចង់រឿងដេកថាតែខ្ញុំដេកលើគ្រែខ្ញុំដឹងថារបៀបដេករបស់គេដេកបែបម៉េចទេ បាទបាទ ខ្ញុំធ្លាប់នៅស្រុកភូមិរបស់ខ្ញុំដេកលើគ្រែខ្ញុំដេកដាក់ខ្នើយដាក់អី ហើយមុខសង្ហាអញ្ចឹងនៅកន្លោះអូឡាស៊ីនណាស់ ខ្ញុំកន្លោះហ៎បង អូខេអូដាច់ស្រឡាញ់គិតអាចតាក់ទងបានទេ លឺតែកន្លោះ កល ស៊ីងកលស៊ីងកលប្រែថាទំនេរបងវិសាល KH ទេអត់ទាន់រួចទេ កំពុងតែប្រញាប់ប្រញាយ បង អអងសាលកន្លោះដែរ កន្លោះដែរ កន្លោះអូឡាស៊ីន កន្លោះមកទឹកហ៎បង ក្រស្មិត មិនកន្លោះស្មាត់បាល់ទេអូបងវិសាលនេះរៀងយ៉ាប់តិចហើយហ៊ានតែរយេរយ៉ៃនេះរបូតដើមឈើអាមេខាងលើនេះ អត់អីទេត្រូវមួយ អូនិយាយពីថាទេសភាពស្អាតមែនទែនខ្ញុំស្រឡាញ់តែសមត្ថភាពរបស់ខ្ញុំទេមើលអត់មានតង់ហើយអត់បោះទេនេះមើលហើយអង្គធីខ្ញុំគឺគាត់កំពុងតែជាប់រវល់មើលរឿងភាគអូឡាស៊ីន ក៏អរគុណពុកម៉ែបងប្អូនទាំងអស់គ្នាជូនពរសុខភាពល្អ ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទមកជួបណែបងប្អូនមេបឹងនៅខាងបាត់ដំបងហើយថ្ងៃនេះបាទគាត់បានលេងខ្ញុំលើចាស់ដៃបងប្អូន ដែលខាងខ្ញុំអត់ទាន់មានឡើងតាមទឹកទេឥឡូវកាត់មានហើយហើយអញ្ចឹងបងម្នាក់ខាងបាត់ដំបងដែរខាងនោះខាង បងកឡកកឡកឡបាទ អូកកឡអញ្ចឹងណា បាទបាទ ហើយមកជុំគ្នាច្រើនមែនទេប៉ុន្តែខ្ញុំយកទី3នាក់ពិសេសសិនអញ្ចឹងណា អញ្ចឹង មានអីជូនដល់ fan ណា បងប្អូនដែលឃើញវីដេអូនេះហើយបើបងប្អូនដែលស្រឡាញ់ចូលចិត្តខ្ញុំហើយនឹងបងជាកុំភ្លេចចូលទៅពួយ follow បងម្នាក់មួយផងដោយសារតែបងគាត់ធ្វើវីដេអូបែបសុខស្រែកំសាន្តសប្បាយសប្បាយយើងធម្មជាតិធម្មជាតិទេអញ្ចឹងនៅក្នុងបងប្អូននឹងជួយគ្រប់គ្រងវីដេអូបែបបែបហ្នឹងដោយសារតែយើងមិនមែនជាអ្នកបង្គោលសង្គមទេប៉ុន្តែគាត់ថាយើងថតធម្មជាតិសប្បាយសប្បាយហើយថ្ងៃនេះអត់មានទទួលបងទេគឺកណ្ដោស្រែឬធម្មជាតិរបស់យើង រសជាតិម្ចាស់ដើម រសជាតិម្ចាស់ដើមហេ ភ្លៀងមកមុំ ដល់យើងរើទៅហើយចូលចូលក្នុងហើយ នៅណានេះ បាទ មកនៅណាតំថ្ងៃនេះ នេះចាំឲ្យនៅណាយ៉ា ដេញមកខ្ញុំខ្ញុំមកមកខាងណានេះ ហឹម នៅលើភពផែនដី ខ្ញុំមកក្រោយគេមិនសិនមិញ មកក្រោយគេ បាទ នេះនិយាយជាមួយសួងធីសិនមកចឹងដែរ បាទបាទ មកមកខាងណាថ្ងៃនេះ ខ្ញុំមកខាងអឺស្រុកអីគេបង អាយ៉ាអត់ស្គាល់ទេ ស្រុកអី ស្រុកស្រុក ធំដល់ គេ ស្រុកអីព្រំ អត់ត្រូវអី អីព្រំមកមកខាងមេបឹងមកទេមេបឹង ទេមេបឹងហ៎ បាទ អានេះមកជាក្រុមrồiណា មកជាក្រុមរមកជាធីមរមាននេះបែកាមេរ៉ាបើកាមេរ៉ាទៅបន្តិចមាន បាទទេថតតែយើងតែ បង ពីរទៀត MV KH ដែរនេះ ហៅថាមេធីមសកាចាស់ខ្លែងខ្លាយ អាយ៉ា ប៉មប៉ម បងបងហើយនេះមានបង ស៊ីនស៊ីននៅលើទួល វិសាលបងអីទៀតនោះ នេះបងសាល បាទ ថ្ងៃនេះអីចាប់ពីយប់មិញមកសប្បាយអត់បង សบายណាស់បងអើយខ្ញុំមិនដាក់ឡើងរំវងវិញនឹងឯងដាក់រឿងស្បឹង បាទខ្ញុំដល់តែម៉ោង7ខ្ញុំខ្ញុំទៅមុននោះ បាទមិនយើងមកមានបានកាត់វីដេអូណាបងប្អូនដាក់យកដាក់យកទៅរឿងឈឺក្បាលមើលមុខសំបីតែផុសហ៊ានផុសខ្លាយសេអសខុស ឥឡូវឥឡូវដែលបើបានសកែនជាតិទឹកវើធ្ងន់អត់ រឿងធ្ងន់ដែរគាត់ដើរទៅរឿងឃ្លីងឃ្លងឃ្លីងឃ្លងនឹងក្បាល បាទបាទអរគុណច្រើនចាអាម៉េចហើយបងជាយើង មិនខាត់ទេបងមិនខាត់បាទ ចេះខាត់បងជប់ជប់ខ្ញុំ អមីស្ទ័រជាយ៉ាងម៉េចចំណាប់អារម្មណ៍មកថ្ងៃនេះបង ចឹងនេះមកថាសុបាយបងមកជាធីមជាទៀតហើយណាមួយអារម្មណ៍របស់ខ្ញុំប្លែកណាបងមក បាទ តាំងនេះណា មានលុយអត់ដឹងជួយគាត់មិន ខ្ញុំ ពេលនៅវិទូទូដួសទឹកដួសទៅអី1000 2000 2000 គឺសប្បាយបងជាលើកដំបូងមកខ្ញុំអញ្ចឹងណាបានមកជួបបងបងអញ្ចឹងស្គាល់បងឯងច្បាស់សង្ហាខាងក្រៅ អូអេមកបងធម្មតាទេនេះ មកខាងក្នុងរៀងអាប់អាប់តិច បាទបាទហ្នឹងហើយបងខាងក្នុងមើលតិចសិនខាងក្នុងអាប់ដែរបងខាងនេះ តឌីអត់គេត្រូវតដូង អីគេតនេអត់ទេអូតនេបងតនេឥឡូវតនេនេះ អូតឌី ហើយបងចន្ទនាបង MV ហ្នឹងក៏គាត់តនេដែរ ហ៊ីតឌីតែយើងពីរនាក់បាទបាទមកជួបតួចិនអត់ជួបជប៉ុនដែរ ទូជប៉ុនទូចិនទូជប៉ុនណាគេគ្រប់ទូឥឡូវ គ្រប់គ្រប់តួហ៎ បាទ បើថាតួចិនដូរណា បាទ ពីរនាក់ហើយ ឥឡូវយើងនេះថ្ងៃនេះ មកលេងមកលេងបងអូ បង ពីងា ផ្លូវជីវិតតែយប់មិញដឹងកើតជាផ្លូវអីទេយប់មិញ ខ្ញុំមិញខ្ញុំទៅឥណ្ឌាមុនបាត់ហើយ មកពេលអេតិrồi ចេះបងមកខ្ញុំឆាក្តៅឲ្យបងហូប ឆាក្តៅ បាទព្រលឹមឡើងយើងបាយកកមុននឹងយើង រៀបចំ រៀបចំ បែកគ្នា បែកគ្នា ជួបគ្នានៅពេលក្រោយទៀតប៉ុន្តែឥឡូវមិនទាន់បែកទេនៅនេះទេ ឥឡូវជួយរុញម៉ូតូបងអូនទៅវិញផងទេបាទបាទជួយរុញម៉ូតូផងណា បាទ មន្ទីរណាយើងទៅវិញពេលណា បាទ យើងទៅវិញពេលណាបង យកទៅជាទៅវិញថ្ងៃបន្តិចជាសារតែយើងមកនេះសប្បាយដែរ បាទបាទ ប៉ុន្តែយើងមកមានញឹកជាមួយនឹងអឺការងារអូនភ័ក្រដោយសារតែយាយរបស់គាត់បានចែកឋានហើយ នោះ អញ្ចឹងយើងអាចបន្តនៅថតវីដេអូបានយូរទេបើនិយាយទៅនៅនេះអឺតែថាទេសភាពឬក៏ បាទបាទ ជាឱកាសល្អដែរដែលយើងបានជួបក្រុមរបស់យើងច្រើនមែនទែន បាទ សិតតែមេមេដែលល្បីល្បីនៅក្នុងបណ្ដាញសង្គមគេហៅថាធីម MMO បាទ ប៉ុន្តែយើងក៏សោកស្ដាយដែរដោយសារតែយើងមកដល់ទឹកដីបាត់ដំបងនេះមកយប់មួយថ្ងៃហើយហើយយាយអូនភ័ក្រគាត់ខូចហើយអញ្ចឹងយើងត្រូវតែត្រឡប់ទៅវិញយើងអាចបន្តធ្វើវីដេអូបានទៀតទេយើងត្រូវតែត្រឡប់ទៅជួបឬក៏ជួយបនជួយកម្មវិធី បាទ យាយកាមេរ៉ាមែនរបស់យើងសិន បាទបាទហើយ មានឱកាសក្រោយយើងមកវិញ បាទតែមុននឹងយើងទៅក៏យើងជួបជុំគ្នាហូបបាយពេលព្រឹករួចយើងចេញដំណើរអញ្ចឹងណាបង ព្រោះឥឡូវយើងចេញឥឡូវគាត់តន់កើតដែរវាដូចសិតខ្លាំងវាភ្លៀងយំមិញអញ្ចឹងយើងមានតែធ្វើមកធ្វើអីហើយបាយហូបអីជុំគ្នាបានយើងចាប់ផ្ដើមចេញទៅ បាទបាទ ដល់បងបងគាត់ចាប់ផ្ដើមធ្វើមកដល់ខាងនោះ បាទអរគុណចា ហ្នឹង បង ហើយបាយ ឃើញវីដេអូពូចិនហើយឃើញពូចិនហើយកុំភ្លេច follow ផង កុំភ្លេច បងប្អូនយើងឯង បាទស្រស់ស្រាយពេលព្រឹកបាទហើយចាប់ផ្ដើមមើលសកម្មភាពមកបងបងអ្នកធ្វើណែវីដេអូមេតិកាអញ្ចឹងណាក៏ដេកម្នាក់មកតង់ម្នាក់មកតង់អ្នកខ្លះក៏រឹងណាបងប្អូនហើយចាប់ផ្ដើមមេបឹងឯងជូននៃវេអវ៉ាន់ដែលយើងហូបចុកពីល្ងាចហ្នឹងណាដើម្បីដាក់ទូកឲ្យទៅមើលទៅឲ្យទេសភាពស្អាតហើយនិយាយពីថាបងបងដាច់យប់យប់មិញអត់មានណាតន់ក្រកទេគឺខ្ញុំក្រកមុនគេហើយអាតង់ដែលពួរខ្ចីហ្នឹងគឺបង MV KH1 ហើយ មើលទេសភាពខាងខាងផ្ទៃទឹកអមដោយធម្មជាតិពេលព្រឹកនិយាយពីថាស្អាតអូយស្អាតអានេះដែរគឺខ្ញុំមកខាងណែស្រុកឯកភ្នំអញ្ចឹងណាអានេះគឺយើងជាប់ខាងព្រៃអានាមដែរអញ្ចឹងណាហើយព្រឹកឡើងក៏បងអាប្អូនមេបឹងគាត់ចាប់ផ្ដើមចែកនំប៉័ងម្នាក់មួយម្នាក់មួយដើម្បីហូបពេលព្រឹកសម្រន់សិនណាណាហើយយើងចាប់ផ្ដើមសម្រន់នំប៉័ងរួចក៏ថាមុននឹងបែកគ្នាអញ្ចឹងឯងយើងចាប់ផ្ដើមជី ទូកត្រឡប់ទៅផ្ទះវិញហើយនិយាយពីថាសបាយសបាយអូយជាមួយបងបងអញ្ចឹងណាមានណែអាបង MV KH1 ហើយនឹងបងធម្មជាតិហើយនឹងណែបងចន្ទណាហើយ វិសាល KH អញ្ចឹងណានិយាយពីថាបងបងអ្នកផលិតមេតិកាទាំងអស់នេះនេះនិយាយពីថាទូរស័ព្ទគ្រប់ដៃទូរស័ព្ទមកជុំនេះងុំមានកាមេរ៉ាផងទូរស័ព្ទផងណាលេងចោះទេលេងស៊ីចេះគេជួយយៈអស់និយាយពីថាខ្ញុំមានទៅទូរស័ព្ទមកគ្រាប់នេះឯងតស៊ូជាមួយគាត់ដើម្បីខ្លាចបានចំណូលតិចតួចស្រួចស្ដើងប៉ើងរឹងបាយរៃនឹងទិញទូរស័ព្ទអស់នឹងទិញកាមេរ៉ាមួយដើម្បីថតពេលភ្លៀងរលឹមស្រិចស្រិចអញ្ចឹងណាថតបានបើថា ហើយយើងប្រើទូរស័ព្ទដៃគឺយើងអាចថតពេលកមេឃកំពុងភ្លៀងបានទេវាអាចនឹងសើមចូលទឹកខូចកថាបាននេះក៏យើងបើកកណូតរួចយើងឃើញត្រវងត្រីមកមកវងអញ្ចឹងនិយាយពីថាល្អល្អអូយនេះនិយាយថាផ្ទៃទឹកខ្ញុំគិតថាខេត្តសៀមរាបខាងខ្ញុំម្នេះសបោស្មាច់ជីឥឡូវទៅខេត្តបាត់ដំបងស្រុកឯកភ្នំនេះមានស្មាច់ជីដែលណាជីមុនខ្ញុំទៅទៀតនេះនិយាយពីថាទឹកមកជួរនេះនិយាយពីថាថ្លាយឆ្វង់ និយាយពីថាអត់ហ៊ានផឹកទេព្រោះគេណែធ្វើស្រែខាងខាងអញ្ចឹងណាបានតែមួយគយគន់ទេសភាពហើយនឹងលេងទឹកទុកជាអនុស្សាវរីយ៍ជាមួយបងបងអាចនឹងខែទឹកលិចនឹងទៅជួបជុំគ្នាម្ដងទៀតហើយប្អូនបងមេបឹងនឹងក៏និយាយពីថាគាត់រឹសរាយរាក់ទាក់មែនទែនហើយជាពិសេសគឺក្រុមការងារទាំងអស់ហើយជាពិសេសយើងប្រកបដោយអនុស្សាវរីយ៍ស្នាមញញឹមទោះបីតែយើងកើតមកនៅទីកន្លែងផ្សេងគ្នាជួបជានិស័យ លេខដៃជាព្រមលិខិតអញ្ចឹងណានិយាយថាឈោថតរួចក៏បងធម្មជាតិឈោថតដែលបដ ாய் យីយ៉ាប់តែមានដែរនេះនិយាយពីថាដងកាមេរ៉ាស៊ីដាច់គេនេះក៏យើងមកដល់កន្លែងម៉ូតូនេះទៅទូមកដល់កន្លែងម៉ូតូយើងយកម៉ូតូរួចណែមកថតពូធី TV បងឯណាពូធី TV ហ្នឹងបងធម្មជាតិក៏លៀកកសែងខុសគេ បងប្អូនឃើញវីដេអូពូចិនហើយឃើញពូចិនហើយកុំភ្លេច follow ផង កុំភ្លេច បងប្អូនយើងឯងធ្វើវីដេអូបាយស្រុកស្រែឲ្យតែវីដេអូវេតវេទនាដឹងតែពួកខ្ញុំធ្វើបាន OK OK បងប្អូននេះ follow ឲ្យគាត់បានណានេះ អើជួយគេធ្វើតើបុននិយាយសំទៀតដាល់ពូធីធីវីយោការវិលត្រឡប់ទៅវិញដោយស្នាមញញឹមរីករាយហើយកលម៉ូនឹងតែ3នាក់ទេដល់ទៅពេលទៅវិញឡើង4នាក់ដេញមិនទេក្រុមខ្ញុំនេះនិយាយពីថាបងធម្មជាតិអូស្រឡាញ់អូយខេត្តសៀមរាបនេះចង់តែម៉ូហើយម៉ូទៀតបើសិនតែគិតធូធានបន្តិចសង្ស័យគិតម៉ូគេញ៉នេះកន្លះខេមួយខេនេះទៅផ្ទះម្ដងអរគុណពូម៉ែ។